ការសំទុកពេលវេលាជួយដល់គណៈកម្មការដើម្បីធ្វើការប្រកាសលទ្ធផលចាំអញ្ចឹងអញ្ចឹង free មិនចាំមិនដងចាំយូរទេណាបាទអញ្ចឹងសូមចូលរួមសោកស្ដាយដល់បងអូនសាគូតែទីនេះបងអូនមានពាក្យខ្លះដែលបានន័យថានិយាយទៅនេះគឺធ្វើឲ្យបងគណៈកម្មការហើយនិងអ្នកគ្រប់គ្រងខ្ញុំទាំងអស់គ្នាគឺអស់សង្ឃឹមហើយតែខ្ញុំមានបញ្ហាផ្ទាល់ខ្លួនដែលបណ្ដាលឲ្យខ្ញុំមិនអាចមានពេលវេលានឹងមកហាត់សៀកបន្តទៀតដែលអាចចូលរួមបន្តទៀតអញ្ចឹងខ្ញុំអាចសុំផ្ទេរសិទ្ធិឆ្នាំនេះឲ្យបងអូនសាគូសង្ឃឹមថាគាត់នឹងយកលេខ1ចំនួនខ្ញុំឲ្យតទៅបានអើសូមអរគុណចា៎បាទឡមចា៎អញ្ចឹងក៏សាគូជាអ្នកឈ្នះវិញចាអញ្ចឹងក៏ម្យ៉ាងដែរអូនប៉ាំប៉ិតទៅបងមើលទៅឃើញក្បាច់ទាំងពីរអ្នកហ្នឹងក្បាច់យកមកលេងគឺក្បាច់ធំធំដូចគ្នាគ្រាន់តែប្អូនខាងអាវខ្មៅសាគូសាគូប្អូនចាញ់គេកន្លះពិន្ទុដោយសារប្អូនរៀងយឺតជាងគេបន្តិចប៉ុន្តែក្បាច់ល្អដូចគ្នាអូនបងសុំសរសើរណាប្អូនសាគូពេលមកប្រកួតនៅក្នុងសប្តាហ៍ក្រោយប្អូនយ៉ាងម៉េចឲ្យលះបន្តិចដើម្បីកុំឲ្យបងប្អូនយើងដែលគាត់ទស្សនានៅទីនេះគាត់ចាប់ចំណុចល្បិចលេងរបស់យើងបានណាប្រឹងប្រែងអូនចាអរគុណអ្នកទាំងពីរណាបងអាចសម្រាប់ទាំងពីរបានទស្សនាល្អនឹងបានថាបងអូនប្រុសសាគរគឺជាអ្នកនឹងបន្តនៅក្នុងការប្រកួតកម្មវិធីពេញចិត្តអត់សៀករបស់យើងបាទសូមបញ្ជាក់ផងថាកម្មវិធីពេញចិត្តឬអត់វគ្គ2នឹងមកដល់ស្ថានីយ៍ទូរទស្សន៍ My TV នៅក្នុងពេលឆាប់ៗនេះបើសិនជាទស្សនិកជនរបស់យើងចង់ចូលរួមប្រកួតពាក្យរបស់យើងនៅតែទទួលផងដែរគឺមក My TV ផ្ទាល់ឬសេកែវឬក៏ឲ្យដាក់ពាក្យបានតាមរយៈ mytv.com.kh ព័ត៌មានបន្ថែម0785558382ឬក៏0785553115សម្រាប់វិញ្ញាសានៅក្នុងកម្មវិធីពេញចិត្តឬអត់វគ្គ2គឺវិញ្ញាសាទូទៅដូច្នេះគឺយើងពុំបានកំណត់ទៅលើជំនាញណាទេដូច្នេះឲ្យតែមានសមត្ថភាពនិងសេចក្លាហានគឺអាចចូលរួមបាននៅក្នុងកម្មវិធីពេញចិត្តឬអត់វគ្គ2របស់យើងផងដែរសូមបញ្ជាក់ជូនដល់ទៀតគឺមកដល់នៅក្នុងពេលឆាប់ៗនេះផងដែរសម្រាប់ទស្សនិកជនដែលចង់ចូលរួមប្រកួតនៅក្នុងកម្មវិធីរង្វាន់ទេវតាគឺយើងថតនៅក្នុងខែ8នេះគឺនៅថ្ងៃទី21ផងដែរដូច្នេះកុំភ្លេចធ្វើដំណើរមកកាន់ My TV វេលាម៉ោង10ព្រឹកផងដែរសម្រាប់អ្នកដែលចង់ចូលរួមប្រកួតនៅក្នុងកម្មវិធី $15,000លើកលែងរូលីនចេញឲ្យចូលបាទគឺអាចមកទទួលពាក្យបាននៅអាស្ថានីយ៍ទូរទស្សន៍ My TV រសីកែវរបស់យើងគឺរៀងរាល់ម៉ោងធ្វើការផងដែរចា៎ហើយនាងខ្ញុំរូលីនមានកម្មវិធីថ្មីមួយទៀតចាគឺកម្មវិធីចាប់ផ្ទះបាយខ្នោផ្សាយរាល់ថ្ងៃអាទិត្យចាប់ពីម៉ោង 10:30 នាទីបន្តទៅអរគុណដល់ទស្សនិកជនទាំងនៅទីក្រុងទាំងនៅតាមបណ្ដាខេត្តក៏ដូចជាអ្នកសម្បត្តិដែលគ្រប់គ្រងកับផ្សាយរបស់ My TV ក៏ដូចជាកម្មវិធីពេញចិត្តឬអត់ពីហើយអរគុណដល់ការផ្ដល់សម្ភារៈពីហាង Mr. Man បាទក៏ជាការផាត់មុខនឹងធ្វើសក់អំពីហាង Cindy Salon ផងដែរយើងនឹងជួបគ្នានៅក្នុងកម្មវិធី Mr. Mr. Show របស់ស្ថានីយ៍ទូរទស្សន៍ My TV